បងមកវិញអូមែនថាអន់អត់ហ៊ានទេអត់ហ៊ានអន់ហ្នឹងអត់ដល់កុំឲ្យចាញ់ចិត្តទៅកុំឲ្យចាញ់ចិត្តអេមកស្អីស្អីមកចិត្តចិត្តជឿទៅហ៊ានមានដើមក្មេងតែចាញ់អាស្រួលចាប់ឲ្យខ្មាស់គេឯងគេថតវីដេអូប៉ុណ្ណេះហើយចាញ់មិនតិចទេអាជើងវែងជើងវែងឯងអីជើងខ្លួនមកនេះខ្លួនមកខ្លួនមកនេះមកប៉ុងអាមកប៉ុយអាហើយអាអត់ញ៉ាំមិនដាច់ទេជប់អីស៊ីស៊ីលើមកโอเคโอเคกันอยู่ชมมาเลสโก้1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 អាអូចុយជួយមកគ្នាអើយជួយមកគ្នាអូយអាចលេងអ่ะឯងបានមកវិញអីទៅអីទៅអីយំឡើយយំឡើយយំឡើយមកលូតឆាន់មើលម៉ែអើយខ្លាចខ្លាចតែចុះយោអាយ៉ាយ៉ាយ៉ាអូដល់ឯងទៅដល់ហ៎ដល់ដល់ត្រង់ទៅដល់ទៅស្រួលហេគេឲ្យដាវហេមិនឲ្យដេកហេចេះអាណាគេដាវឲ្យដេកអូពីរអ្នកនេះពីរអ្នកនេះវាលបណ្ណាំងគ្នាណាគេវាជាងលោតឆាប់ទៀតឡាយលោតមកមកមកអាយលោតមកលោតមកអាយលោតមកលោតមកអាយលោតមកលោតមក
ជួយតើឥឡូវចេះមកអីប្រឡងគេអីម៉ែរកប្រឡងលេខ2តើឥឡូវណា